តោះអ្នកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងក្រុមហ៊ុនផលិតបន្ទះឈីបគឺ TSMC ក្រុមហ៊ុនបានបង្កើតរោងចក្រផលិតបន្ទះឈីប3ណានូម៉ែត្របន្ថែមទៀតនៅទឹកដីໄតវ៉ាន់ដែលជាទឹកដីកំណើតរបស់ខ្លួនដោយក្រុមហ៊ុននីមួយៗត្រូវបានអេរីកាមកថា TSMC នឹងត្រូវចំណាយប្រហែល10ពាន់លានដុល្លារដែលជាផ្នែកមួយនៃការវិនិយោគសរុបចំនួន120ពាន់លានដុល្លារ KSMC កំពុងបង្កើនវត្តមានរបស់ខ្លួននៅតៃវ៉ាន់ដែលជាទឹកដីកំណត់ដោយការសង់សង់គ្រឿងបរិក្ខារចំនួន4បន្ទៃទៀតដែលមានតម្លៃដល់ទៅ10,000លៀនដុល្លារអាមេរិកក្នុងមួយប្រភេទ ក្នុងគោលដៅដើម្បីផលិតបន្ទះឈីប3 nanometer ខណៈដែលបរិការទាំង4ប្រភេទនោះគឺមានទីតាំងនៅឯមជ្ឈមណ្ឌលផលិតកម្មក្នុងទីក្រុងតៃណាន់របស់ TSMC តែម្ដងនេះបើតាមការជិញផ្សាយដោយសារព័ត៌មាន Apple Insider នៅថ្ងៃទី20ខែមិថុនាឆ្នាំ2022 ប្រភពពីសារព័ត៌មាន Nikkei Asia បានឲ្យដឹងថាបន្តពីបិញ្ចប់ការសង់សង់គ្រឿងបរិក្ខារថ្មីចំនួន4នៅក្នុងសួនឧស្សាហកម្មក្នុងទីក្រុង Tainan ដែលជាផ្នែកនៃមជ្ឈមណ្ឌលផលិតកម្មរបស់ TSMC នោះ ក្រុមហ៊ុនដឋមនេះនឹងចាប់ផ្ដើមសាងសង់គ្រឿងបរិក្ខារចំនួន4បន្ថែមទៀតដោយក្រុមហ៊ុនសាងសង់នីមួយៗ TSMC នឹងត្រូវចំណាយប្រហែល10,000លានដុល្លារដែលជាផ្នែកមួយនៃការវិនិយោគសរុប120,000លានដុល្លារឯណោះ យ <mí> ៉ាងណាមិញតកតងទៅនឹងក្រុមហ៊ុនថ្មីទាំង4ខាងលើនេះត្រូវបានកែបង្ហាញបិដងថាគឺជាខ្សែសង្វាក់ផលិតកម្មដើម្បីផលិតបន្ទះឈីបទំហំ3ណានូម៉ែត្រខណៈប្រភពបានបន្ថែមថាផលិតផលនាពេលអនាគតមួយចំនួននឹងអាចផលិតនៅកន្លែងទាំងនេះដែលអាចរួមបញ្ចូល SoC របស់ Apple រួមទាំងបន្ទះឈីប Apple Silicon និង A3 ឈីបផងដែរ ដោយឡែកទៅពីសព្ទដើម TSMC បានប្រកាសបង្ហាញដែលថាខ្លួនកំពុងតែមានបំណងផ្លាស់ប្តូរជំហានបន្ថែមទៀតទៅជាការផលិតបន្ទះឈីប2ណានូម៉ែត្រដ៏ធំនៅក្នុងឆ្នាំ2024ខាងមុខនេះ